បានសន្យាថាព្រះអង្គគង់នៅជាមួយយើងព្រះអង្គមិនដែលបោះបង់យើងចោលឡើយអស់លោកអ្នកបងប្អូននេះជាព្រះបន្ទូលសន្យារបស់ព្រះនៅពេលដែលព្រះអង្គបានសន្យាហើយព្រះអង្គមិនដែលបំភ្លេចនូវពាក្យសន្យារបស់ព្រះអង្គទេអស់លោកអ្នកបងប្អូនជឿចុះព្រះបន្ទូលដែលនៅក្នុងព្រះគម្ពីរបានកត់ទុកបើសិននេះយើងចង់សរសេរច្រើនទៀតព្រោះមានកិច្ចការជាច្រើនក៏ប៉ុន្តែគម្ពីរនៅលើពិភពលោកគឺកត់បានអស់នៅពាក្យសន្យារបស់ព្រះអង្គប៉ុន្តែអស់លោកអ្នកបងប្អូនដែលធ្លាប់ឮធ្លាប់ដឹងធ្លាប់អាននៅព្រះបន្ទូលឃើញថាព្រះអង្គរបស់យើងដែលជាព្រះដែលរក្សានៅព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គថាម៉េចព្រះអង្គធ្វើអញ្ចឹងហើយអស់លោកអ្នកបងប្អូនដែលជាអ្នកជឿទៅលើព្រះអង្គព្រះអង្គបានរាប់អស់លោកអ្នកបងប្អូនហើយខ្ញុំថាជាកូនស្ងួនភៀររបស់ព្រះជាអម្ចាស់លោកអ្នកបងប្អូនបានធ្វើជាកូនរបស់ព្រះអង្គចូលលោកអ្នកបងប្អូនមានជំនឿនិងមានទំនុកចិត្តលើព្រះជាអង្គចុះព្រះម្ចាស់ចុះព្រះអង្គនឹងមិនអោយអស់លោកអ្នកបងប្អូនបានខកបំណងឡើយបាទអរគុណច្រើនក្រុមថ្វាយបង្គំបាទសូមសម្រាកសិនចុះបាទអស់លោកអ្នកបងប្អូនក្រុមជំនុំជីវិតថ្មីរបស់យើងជាក្រុមជំនុំដែលស្រឡាញ់ព្រះជាអម្ចាស់អេមែនអេមែនជាក្រុមជំនុំដែលស្រឡាញ់ព្រះអង្គគ្រប់គ្នាបានភ្លក់នៅរសជាតិនៃសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់នៅក្នុងជីវិតរបស់អស់លោកអ្នកតាំងពីថ្ងៃដំបូងដែលយើងបានជួបជាមួយនឹងព្រះអង្គសេចក្តីស្រឡាញ់ព្រះរតីមេត្តាករុណារបស់ព្រះអង្គគឺនៅតាមជាប់ជាមួយយើងជារៀងរាល់ថ្ងៃក្នុងមួយឆាកជីវិតរបស់យើងអស់លោកអ្នកបងប្អូនដូចដែលលោកគ្រូសាមណេរគាត់បាននិយាយគឺនៅពេលដែលយើងចាប់ផ្ដើមបើកកម្មវិធីគាត់បាននាំអស់លោកអ្នកបងប្អូនបានអធិដ្ឋានបាទរដូវកាលនេះជារដូវកាលនៅក្នុងពិភពលោកទាំងមូលគឺគេមានការភិតភ័យគេមានការព្រួយបារម្ភដោយសារតែរោគចម្លងឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់យើងក៏អរគុណដល់រាជរដ្ឋាភិបាលរបស់យើងដែលរៀបចំមនុស្សដែលរៀបចំក្រុមដែលមានវិធីសាស្ត្រនៅក្នុងការជួយមនុស្សលោកក៏បានឲ្យក្រុមជំនុំបានផ្អាកដំណើរការថ្វាយបង្គំជាក្រុមធំហើយយើងជួបនៅក្នុងក្រុមតូចយើងចង់ឲ្យព័ត៌មាននេះនៃការចែករំលែកសេចក្តីជំនឿចែករំលែកសេចក្តីសង្ឃឹមនៅតែបន្តចែករំលែកយ៉ាងដូច្នោះដែរនៅក្រុមជំនុំជីវិតថ្មីយើងក៏ចង់ចូលរួមផ្នែកជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជានៅក្នុងការទប់ស្កាត់ជំងឺឆ្លងនេះផងដែរយើងពិតជាអរគុណដល់រាជរដ្ឋាភិបាលរបស់យើងខ្ញុំចង់ប្រាប់អស់លោកអ្នកបន្តិចមុនពេលដែលចូលទៅដល់មេរៀនរបស់យើងដែលខ្ញុំប្រាប់អំពីរឿងរ៉ាវរបស់ខ្ញុំនៅពេលដែលខ្ញុំជួបជាមួយនឹងបញ្ហាភ័យខ្លាចតើខ្ញុំធ្វើអីគឺមាន3យ៉ាងចំណុច3យ៉ាងដែលខ្ញុំធ្លាប់ធ្វើធ្លាប់ជួបប្រទះចំណុចទី1គឺតាក់ទងទៅលើ3យ៉ាងភីទី1អត់ដែលខ្ញុំធ្លាប់តែធ្វើគឺពីមុនមកខ្ញុំ panic គឺខ្ញុំមកស្លន់ស្លោភ័យស្លន់ស្លោពីមុនមកក៏ប៉ុន្តែបន្ទាប់ពីខ្ញុំស្គាល់ព្រះជាម្ចាស់គឺទី1គឺមិនត្រូវអនុញ្ញាតឲ្យអស់លោកអ្នកបងប្អូនមានការភ័យស្លន់ស្លោនៅក្នុងស្ថានភាពនេះឡើយអញ្ចឹងបានន័យថាម៉េចគ
គឺនៅពេលដែលមានអារម្មណ៍ភ័យស្លន់ស្លោទៅរកកន្លែងដែលលោកអ្នកបងប្អូនអាចដកដង្ហើមមួយមួយធំធំវែងវែងឲ្យផ្លុំខ្យល់ចេញតាមមាត់ហើយមួយទៀតកុំធ្វើភាពឆ្លៀបឆ្លេះឆ្លានៅក្នុងផ្ទះឆ្លេះឆ្លារត់ចុះរត់ឡើងធ្វើឲ្យតើលោកអ្នកបងប្អូនណាម្នាក់នៅក្នុងផ្ទះឆ្លេះឆ្លាភ័យខ្លាំងទាំងអស់គ្នានៅក្នុងផ្ទះភ័យទាំងអស់គ្នាកាលណាភ័យទាំងអស់គ្នាគ្មានអ្នកណាម្នាក់អាចជួយអ្នកណាម្នាក់បានឡើយចឹងសូមកុំតក់ស្លុតសូមកុំភ័យខ្លាចនេះជាព្រះបន្ទូលព្រះអង្គថាព្រះអង្គថាទ្រង់នឹងជួយយើងទ្រង់នឹងជួយអស់លោកអ្នកណាដែលផ្ញើការទុកចិត្តទៅលើព្រះជាអម្ចាស់ចឹងបើសិនជាអស់លោកអ្នកបងប្អូននៅតែម្នាក់ឯងហើយគាត់ជួនជាមានអារម្មណ៍ថាតានតឹងភ័យព្រួយខ្លាំងមែនទែនយើងមានទូរស័ព្ទបាទទូរស័ព្ទអស់លោកអ្នកបងប្អូនដាក់លុយមកហើយតាក់តងទៅមិត្តសម្លាញ់របស់អស់លោកអ្នកបងប្អូនហើយក៏តាក់តងទៅសមាជិកក្រុមកោសិការបស់លោកអ្នកបងប្អូនគឺយើងមានក្រុមកោសិការសម្រាប់អស់លោកអ្នកណាដែលអត់ទាន់មានក្រុមកោសិការសូមចូលរួមនៅក្នុងក្រុមកោសិការដើម្បីជួយគ្នាទៅវិញទៅមកនៅក្នុងគ្រានេះP ទី1គឺ panic គឺកុំ panic អីសោះបាទកុំអនុញ្ញាតឲ្យភ័យស្លន់ស្លោចូលមកដល់ P ទី2គឺ be prayerful prayerful ចូលអធិដ្ឋានទី1ភ័យទី2យើងត្រូវអធិដ្ឋានក្នុងព្រះគម្ពីរបានចែងថាត្រូវអធិដ្ឋានឥតឈប់ឈរមិនចាំតែពេលមានអាសន្នកើតឡើងអធិដ្ឋានទេជាអ្នកដែលជឿព្រះអង្គគឺអធិដ្ឋានឥតឈប់ឈរបានន័យថាម៉េចអធិដ្ឋានគឺយើងចង់ចំណាយពេលជាមួយនឹងព្រះជាម្ចាស់គឺយើងចង់ស្ដាប់នៅព្រះបន្ទូលព្រះអង្គតាមពិតយើងមានព្រះបន្ទូលព្រះអង្គនៅក្នុងព្រះគម្ពីររួចហើយក៏ប៉ុន្តែព្រះបន្ទូលមួយទៀតហៅថាព្រះបន្ទូលរេម៉ាជាព្រះបន្ទូលថ្មីថ្មីដែលយើងអាចស្ដាប់ព្រះអង្គស្ដាប់ប្រាជ្ញារបស់ព្រះអង្គយកទៅដោះស្រាយនៅក្នុងស្ថានភាពរបស់យើងទិវាស្ដាប់ព្រះអង្គតែនឹងមានព្រះបន្ទូលលោកអ្នកបងប្អូននឹងឮសំឡេងព្រះអង្គព្រះអង្គបានមានព្រះបន្ទូលថាចូលទូសូមនេះជាព្រះបន្ទូលព្រះអង្គដែរចូលទូសូមអ្នករាល់គ្នាចូលទូសូមព្រះអង្គនឹងឆ្លើយតបជាមួយអ្នករាល់គ្នាព្រះអង្គនឹងឆ្លើយតបមកដល់អ្នករាល់គ្នាជាមិនខាន PTP ចូលកាន់ដល់ PTP 3គឺ be practice បាទទី1គឺ panic កុំ panic អីសោះហើយទី2គឺត្រូវអធិដ្ឋានឥតឈប់ឈរបាទទី3គឺ be practical ត្រូវអនុវត្តឲ្យបាននៅភាពជាក់ស្ដែងអ្វីដែលមានប្រយោជន៍សម្រាប់អស់លោកអ្នកបងប្អូនអ្នកដែលមានជំងឺជាប់ខ្លួនដែលជាអ្នកមានជំងឺជាប់ខ្លួនហើយណាបាទហើយមានជំងឺអញ្ចឹងដែលកុំសឹងសើចេញទៅទីសាធារណៈអីអីច្រើនពេកបើសិនតែដឹងនៅកន្លែងអស់លោកអ្នកបងប្អូននៅតំបន់ហ្នឹងមានអ្នកកើតវីរុសនឹងឆ្លងវីរុសនឹងកុំសើចេញទៅទីសាធារណៈច្រើនអីគឺនៅក្នុងផ្ទះឲ្យបងប្អូនរបស់លោកអ្នកបងប្អូនណាដែលមានកម្លាំងមានអីទៅទិញម្ហូបអីផ្សេងផ្សេងអញ្ចឹងមកដើម្បីកុំឲ្យមានការសើមកបាទហើយជ្រើសរើសមួយទៀតត្រូវប្រើប្រាជ្ញានៅក្នុងការជ្រើសរើសអ្វីដែលត្រូវញ៉ាំបាទញ៉ាំអ្វីដែលមានប្រយោជន៍ដល់រូបកាយអស់លោកអ្នកបងប្អូនញ៉ាំបន្លែញ៉ាំសាច់គឺញ៉ាំវីតាមីនបាទញ៉ាំវីតាមីនមានវីតាមីន C មានវីតាមីនអីចឹងមកហើយមួយទៀតស្ដាប់តាមដំបូន្មានរបស់គ្រូពេទ្យដែលមានជំនាញពិសេសគឺក្រសួងសុខាភិបាលរបស់យើងដែលគាត់បានដាក់ប្រាប់អស់លោកអ្នកបងប្អូនទាំងអស់គ្នាមើលទៅ website របស់ក្រសួងគាត់នឹងប្រាប់អំពីរបៀបដែលត្រូវធ្វើផ្សេងផ្សេងមួយទៀតត្រូវពាក់ម៉ាស់ដែលមានបាទអក្សរៈដែលមិនសូវចម្លងច្រើនហើយមួយទៀតធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ដែរហាត់ប្រាណអញ្ចឹងទៅបាទរដូវកាលនេះជារដូវកាលដែលលោកអ្នកបងប្អូនបាទ
ហើយអាណាព្យាបាលពិសេសដែលជាឪពុកដែលជាម្ដាយដែលជាអាណាព្យាបាលសូមបាទបើសិនជាជ្រុលមើលចូលទៅ Facebook ដែលឃើញគេសិតថាអ្នកនេះមានបញ្ហានេះនោះស្លាប់នេះនោះស្លាប់នោះកុំយករឿងនឹងទៅប្រាប់កូនកូនបាទមែនទេកុំយករឿងនឹងទៅប្រាប់កូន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 ភ័យក៏ប៉ុន្តែនៅក្នុងផ្ទះរបស់ឪលោកអ្នកគួរតែជាផ្ទះដែលនិយាយអំពីព័ត៌មានបែបវិជ្ជមានជាព័ត៌មានដែលនៅជំនឿជាព័ត៌មានដែលនាំឲ្យមានការលើកទឹកចិត្តដល់កូនកូនរបស់ឪលោកអ្នកបងប្អូនទាំងអស់គ្នាមែនទេសូមជូនពរឲ្យឪលោកអ្នកបងប្អូនទាំងអស់គ្នាបានសេចក្តីសុខសប្បាយទាំងអស់គ្នាសូមឲ្យព្រះជាអង្គម្ចាស់គង់នៅជាមួយសប្តាហ៍នេះជាសប្តាហ៍មួយទៀតដែលយើងនឹងយកមេរៀនរបស់យើងមកសិក្សាអំពីគោលការណ៍ឬក៏ក្រឹតវិន័យទាំង10ក្រឹតវិន័យទាំង10នៅក្នុងក្រមចំណុំជីវិតថ្មីរបស់យើងយើងដឹងថាក្រឹតវិន័យនេះមិនមែនជាក្រឹតវិន័យដែលព្រះអង្គបានបង្គាប់បញ្ជាឲ្យយើងធ្វើអញ្ចឹងហើយជារដូវកាលដែលព្រះអង្គពេលវេលានេះរដូវកាលនេះយើងអាចរៀនអំពីក្រឹតវិន័យហ្នឹងហើយមិនមែនយកមកដាក់គំនាបដាក់ដែនកំណត់ចង់ឲ្យមនុស្សអត់មានដែនកំណត់ទេគឺព្រះអង្គចង់តម្រង់ផ្លូវមនុស្សនេះគឺជាអ្វីមួយដែលក្រុមជំនុំជីវិតថ្មីរបស់យើងចង់តម្រង់ផ្លូវមនុស្សគឺយើងនាំយកក្រឹតវិន័យទាំង10នោះយើងហៅថាជាគោលការណ៍នីមួយមួយដែលយើងអាចរៀនបានអំពីគោលការណ៍ទាំង10គោលការណ៍ទី1អស់លោកអ្នកបងបានរៀនរួចហើយជាគោលការណ៍នៃអត្ថិភាពដាក់អត្ថិភាពចម្បងដែលព្រះអង្គគឺជាព្រះជាម្ចាស់គ្មានព្រះអណត្តទេគោលការណ៍ទី2ជាគោលការណ៍នៃភាពបរិសុទ្ធត្រូវឲ្យតម្លៃថ្វាយបង្គំទៅដល់ព្រះអង្គព្រះអង្គជាព្រះដែលបរិសុទ្ធហើយទី3ជាគោលការណ៍នៃការបន្ទាបខ្លួនបាទបន្ទាបខ្លួនគោរពចោះចូលជាមួយនឹងព្រះអង្គហើយផ្ដល់តម្លៃដល់អ្នកដទៃឲ្យផ្សេងទៀតគោលការណ៍ទី4ជាគោលការណ៍នៃការសម្រាកផ្ដល់ឲ្យមានថ្ងៃសម្រាកបាទសម្រាកគឺរៀបចំពេលវេលាចំណាយពេលជាមួយក្រុមគ្រួសារគឺពិសេសចំណាយពេលជាមួយព្រះជាម្ចាស់ហើយលោកអ្នកបងប្អូនក៏បានសម្រាករូបកាយក៏បានសម្រាកយើងក៏មានកម្លាំងអាចបន្តតម្រូវរស់ទៅថ្ងៃមុខសប្តាហ៍ក្រោយខែក្រោយឆ្នាំក្រោយកាន់តែមានអាយុវែងនៅពេលដែលបានសម្រាកច្រើនលោកអ្នកបងប្អូនមែនទេកុំឲ្យសម្រាកច្រើនពេកក៏ប៉ុន្តែសមរម្យចំណុចទី5យើងបានរៀនការពីសប្តាហ៍មុននិយាយអំពីគោលការណ៍នៃការផ្ដល់កិត្តិយសការផ្ដល់តម្លៃផ្ដល់កិត្តិយសទៅដល់ឪពុកម្ដាយជាអ្នកជឿព្រះអង្គគឺយើងព្រះអង្គឲ្យយើងផ្ដល់កិត្តិយសផ្ដល់តម្លៃគឺពិសេសគឺឪពុកម្ដាយរបស់យើងនឹងតែម្ដងមុនអល់សប្ដានេះយើងនិយាយអំពីគោលការណ៍នៃសេចក្ដីស្រឡាញ់ប្រមាណអ្នកចង់ឲ្យគេស្រឡាញ់ខ្លួនខ្ញុំជឿថាលោកអ្នកបងប្អូនចង់ឲ្យគេស្រឡាញ់ខ្លួនមិនអញ្ចឹងទេបាទមិនអញ្ចឹងមែនអត់លោកអ្នកបងប្អូនជាគោលការណ៍នៃសេចក្ដីស្រឡាញ់សូមមើលទៅក្នុងអត្ថបទគម្ពីរនិខមណង្គនិខមណង្គជំពូកទី20ខទី13បានចែងថាគុំសម្លាប់មនុស្សជាគោលការណ៍មួយដែលព្រះអង្គផ្ដល់តម្លៃថាមនុស្សមានសារៈសំខាន់ណាស់មិនត្រូវសម្លាប់មនុស្សឡើយហេតុអីបានជាព្រះជាអង្គម្ចាស់មានព្រះបន្ទូលយ៉ាងដូច្នេះខ្ញុំចង់អានប្រាប់អស់លោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូកទី139ខទី14មានមនុស្សម្នាក់គាត់ស្គាល់អំពីតម្លៃដែលព្រះអង្គបានបង្កើតលោកដាវីតគាត់បានចែងថានៅកន្លែងនោះថាទូលបង្គំសូមលើកតម្កើងព្រះអង្គត្បិតទូលបង្គំជាស្នាមប្រហោះដ៏អស្ចារ្យទូលបង្គំដឹងច្បាស់ថាអ្វីទាំងអស់ដែលព្រះអង្គធ្វើសុទ្ធតែល្អអស្ចារ្យទាំងអស់
ការបកប្រែមួយទៀតថាទូបង្គំសូមសរសើរដំកើងដល់ព្រះអង្គបាត់ព្រះអង្គបានបង្កើតទូបង្គំមកព្រះអង្គបានបង្កើតមនុស្សមកគួរឲ្យកោតគួរឲ្យកោតគួរឲ្យសរសើរអញ្ចឹងមនុស្សដែលព្រះអង្គបានបង្កើតមកគេជាតំណាងរបស់ព្រះជាម្ចាស់គេជាមនុស្សដែលព្រះអង្គបានបង្កើតមកហើយព្រះអង្គឲ្យគេបង្កើតមកជាតំណាងព្រះអង្គមានលក្ខណៈដូចព្រះអង្គហើយគេត្រូវគ្រប់គ្រងត្រួតត្រាមើលការខុសហើយនឹងត្រូវនៅលើផែនដីគឺស្រេចនៅលើមនុស្សនោះឯងអញ្ចឹងបានហើយបានជាព្រះអង្គបានហាមហើយហាមទៀតថាសូមកុំអោយសម្លាប់មនុស្សតាល់តែសោះសូមតែនិយាយសំបីតែនិយាយអាក្រក់ពីមនុស្សប្រងមិនអោយមិនអោយនិយាយផងអញ្ចឹងហេតុអីមានតើលោកអ្នកបងប្អូនឃើញថាមានការសម្លាប់អត់នៅលើផែនដីមានហេតុអីបានជាមានការនឹងវាមានឫសគល់របស់វាឫសគល់ដែលនាំឲ្យមនុស្សសម្លាប់គ្នាឫសគល់ទី1ដែលជាឫសគល់ដែលនាំឲ្យមនុស្សសម្លាប់គ្នាគឺជាសេចក្តីស្អប់គឺជាចិត្តស្អប់ហេតុអីបានជាមនុស្សមានចិត្តស្អប់គឺមនុស្សដែលមានចិត្តស្អប់ចិត្តសម្អប់នឹងដឹកនាំមនុស្សចូលទៅកាន់ការកាប់សម្លាប់លោកកបាត់ជំពូកទី4ខទី8លោកកាអ៊ីនបានបបួលប្អូនទៅចំការលុះដល់ហើយគាត់ក៏ស្ទុះទៅប្រហារប្អូនឲ្យស្លាប់បាត់បង់ជីវិតនៅក្នុងព្រះគម្ពីរនិយាយអំពីលោកកាអ៊ីនលោកកាអ៊ីនគាត់ជាកូនរបស់អាដាមនិងអេវ៉ាគាត់បានជ្រើសរើសធ្វើផ្ទុយអំពីរបៀបដែលព្រះអង្គបានបង្គាប់ឲ្យគាត់ធ្វើក៏ប៉ុន្តែប្អូនរបស់គាត់យ៉ាងណាមិញគឺប្អូនរបស់គាត់ធ្វើតាមរបៀបរបស់ព្រះអង្គបេះដាក់ហើយចឹងព្រះអង្គពិតជាគាត់ប្រតិយជាមួយប្អូនរបស់កាអ៊ីនឈ្មោះថាអេបែលព្រះអង្គគាត់ប្រតិយតែមិនចេះនេះព្រះអង្គមិនក៏គាត់ប្រតិយជាមួយប្អូនខ្ញុំហើយមិនក៏ព្រះអង្គមិនគាត់ប្រតិយជាមួយខ្ញុំចឹងគឺខឹងបបួលប្អូនទៅចំការមើលស្ងាត់ស្ងាត់សម្លាប់ចោលបាត់គឺដោយសារតែចិត្តស្អប់នាំមនុស្សចូលទៅកាន់ការកັບសម្លាប់អញ្ចឹងលោកអ្នកបងប្អូនត្រូវតែប្រយ័ត្នមែនទែនលោកកបាត់ចំពុកទី37ខទី4ដោយឃើញឪពុកបាទនិយាយអំពីបរិសម្នាក់ទៀតឈ្មោះថាយូសែបបងបងរបស់យូសែបឃើញឪពុករបស់គាត់យូសែបឆ្លាញ់យូសែបខ្លាំងជាងពួកគេដូច្នោះបងបងក៏នាំគ្នាស្អប់យូសែបរហូតដល់មិនអាចនិយាយជាមួយគាត់ដោយពាក្យសម្ដីទន់ភ្លន់បានឡើយអស់លោកអ្នកបងប្អូនសម័យមើលនៅក្នុងក្រុមគ្រួសារដែលជាបងប្អូនបង្កើតជាមួយគ្នានេះពេលខ្លះយើងអត់យល់ដែរនៅក្នុងក្រុមគ្រួសារហ្នឹងស្រាប់តែប៉ារបស់គាត់ដូចជាចូលចិត្តកូនម្នាក់ហ្នឹងដែលឈ្មោះយូសែបកាត់ខោអាវកាត់អីថ្មីឲ្យអញ្ចឹងទៅហើយមានយូសាប់មានអីមកប្អូននោះយូសែបនោះក៏យកយូសាប់មកប្រាប់បងបងហើយធ្វើឲ្យបងបងចេះតែច្នៃច្នៃពីមួយទៅមួយមួយរហូតដល់គាត់ស្អប់ប្អូនហើយគាត់គុំគួនប្អូនអត់អាចនិយាយពាក្យសម្ដីល្អល្អដាក់ប្អូនបានឡើយកាលណាដែលមានចិត្តស្អប់ឲ្យលោកអ្នកបងប្អូនគឺវានាំអនុញ្ញាតឲ្យចិត្តស្អប់ចូលនៅក្នុងខ្លួនចិត្តស្អប់នាំឲ្យមានចិត្តជូចចត់ចិត្តជូចចត់នៅក្នុងដួងចិត្តរបស់យើងនៅពេលដែលយើងមានចិត្តជូចចត់អនុញ្ញាតឲ្យចិត្តជូចចត់ចូលផងដែរហើយការនឹងក៏វាអនុញ្ញាតឲ្យមានចិត្តជូចចត់ឲ្យយើងចាប់ផ្ដើមចំណែនចំណែនហើយយើងចាប់ផ្ដើមឈ្នះនេះអញ្ចឹងបានន័យថាវាមានបញ្ហាមាន
ចិត្តសំអប់ចូលមកច្នៃច្នៃទៅវានាំឲ្យមានបញ្ហាចំណុចទី2ដែលបន្ទាប់ពីចិត្តសំអប់មកគឺមានកំហឹងកំហឹងនាំឲ្យទៅជាចិត្តស្អប់កំហឹងក្តៅក្រហាយបាទអញ្ចឹងចិត្តស្អប់ចេញមកពីកំហឹងចេញពីចិត្តក្តៅក្រហាយលោកក៏បានចំពុកទី4ខ6ទៅដល់7ព្រះម្ចាស់មានព្រះបន្ទូលទៅលោកកាអ៊ីនថាហេតុអ្វីបានជាអ្នកក្តៅក្រហាយពួកអីគាត់អត់ធ្វើតាមព្រះគាត់ក្តៅក្រហាយគាត់ខឹងអស់លោកណែមូនត្រូវប្រយ័ត្នជាមួយនឹងកំហឹងត្រូវប្រយ័ត្នជាមួយនឹងភាពក្តៅក្រហាយក្តៅក្រហាយហេតុអ្វីបានជាអ្នកក្រពុលមុខដូច្នេះអូអត់បានទេដល់ខឹងហើយក្តៅក្រហាយក្រពុលមុខដូច្នេះប្រសិនបើអ្នកប្រព្រឹត្តអំពើល្អអ្នកនឹងបានរីករាយឡើងវិញវាគ្រប់គ្នាវាមានកំហឹងក៏ប៉ុន្តែកុំអនុញ្ញាតឲ្យកំហឹងហ្នឹងគ្រប់គ្រងយើងដឹកនាំយើងនាំឲ្យយើងខ្លាចទៅជាមនុស្សអាក្រក់បែរចិត្តមករកវិញបែរចិត្តទៅរកសេចក្តីល្អវិញអ្នកនឹងបានរីករាយឡើងវិញបើសិនជាអ្នកដើរចេញពីកំហឹងរបស់អ្នកជាមិនខានផ្ទុយទៅវិញបើអ្នកមិនប្រព្រឹត្តល្អទេបាបក្រាបនៅមាត់ទ្វាររបស់អ្នកដើម្បីជំរុញឲ្យអ្នកធ្វើតាមវាតែអ្នកត្រូវតែបង្ក្រាបវាវិញវ៉ាវកំហឹងយើងត្រូវតែប្រយ័ត្នឲ្យមែនទែនបើអនុញ្ញាតឲ្យកំហឹងចូលមកកំហឹងវាចូលមកវាកកោកកាយើងហើយយើងត្រូវតែដោះស្រាយជាមួយនឹងកំហឹងបើមិនដូច្នេះយើងមិនដោះស្រាយទេកំហឹងនឹងចូលមកនៅក្របមាត់ទ្វាររបស់យើងហើយនាំយើងទៅធ្វើអ្វីមួយដែលមិនល្អតែលោកអ្នកបងប្អូនដែលមានកំហឹងត្រូវតែបង្ក្រាបកំហឹងហើយវិលទៅរកព្រះជាអង្គម្ចាស់វិញវិលទៅរកព្រះអង្គវិញវិលទៅរកអ្វីដែលត្រឹមត្រូវវិញព្រះគម្ពីរអេភេសូរជំពូក4ខ26 27ប្រសិនបើបងប្អូនខឹងគ្រប់គ្នាមានកំហឹងគ្រប់គ្នាមានកំហឹងក៏ប៉ុន្តែបើសិនជាខឹងពេលដែលខឹងសូមប្រយ័ត្នកុំប្រព្រឹត្តអំពើបាបបើមានកំហឹងណាកុំប្រព្រឹត្តអំពើបាបកុំទុកកំហឹងរហូតដល់ថ្ងៃលិចនោះឡើយកុំហុចឱកាសឲ្យមារមកលបួងបងប្អូនតែខឹងហើយកុំទុកឱកាសឲ្យមារមកលបួងយើងហើយយើងទៅប្រព្រឹត្តអំពើបាបអត់ត្រឹមត្រូវទេត្រូវតែដោះស្រាយជាមួយវាឲ្យបានហើយកំហឹងហេតុអីបានជាខឹងគឺខឹងមកពីយើងមានការអអន់សុពន្ធចិត្តខ្ញុំអន់ចិត្តមួយគាត់អញ្ចឹងនាំអន់ចិត្តនាំឲ្យយើងទៅជាខឹងបាទចឹងគឺកំហឹងវាមកពីការអអន់សុពន្ធចិត្តបាទអអន់សុពន្ធចិត្តតិចអអន់សុពន្ធចិត្តច្រើនម៉ាថាយជំពូកទី24ខទី10នៅពេលនោះនឹងមានមនុស្សជាច្រើនបែកចិត្តឃ្លាតចេញពីជំនឿក្បត់គ្នាទៅវិញទៅមកនឹងស្អប់គ្នាផងកាលឡើងថាបែកចិត្តនឹងពួកគេបានអន់ចិត្តដែលអន់ចិត្តទៅនៅពេលមនុស្សអន់ចិត្តដល់មិត្តភាពលោកអ្នកបងប្អូនគិតមើលធ្លាប់ជាពួកម៉ាក់គ្នាធ្លាប់ជាក្រុមគ្រួសារជាមួយគ្នាស្រាប់តែខឹងទៅគឺអន់ចិត្តជាមួយគ្នាទៅគឺចាប់ដើមរស់នៅដាច់ពីគ្នាហើយតំណាក់តំណងរបស់គេចាប់ដើមឆ្ងាយចេញពីគ្នាដោយសារតែគេអនុញ្ញាតឲ្យការអអន់សុពន្ធចិត្តចូលមកដល់ខ្ញុំចង់អានលូកាជំពូកទី4ខ28ដល់29ខ្ញុំអានអំពីការបកប្រែចាស់បាទកាលពួកអ្នកនៅក្នុងសាលាប្រជុំបានឮសេចក្តីទាំងនោះហើយគេបានពេញទៅដោយសេចក្តីក្រោធវ៉ាវគេខឹងក៏ក្រោកឡើងដេញទ្រង់ចេញពីភូមិបណ្ដាលទៅដល់ចម្រេះ
នៅលើភ្នំដែលគេបានគេបានយកធ្វើភូមិដើម្បីនាំទៅនឹងទម្លាក់នោះចុះក្រោមហើយដេញចេញគឺខាងដេញចេញព្រះអង្គមិនទៅដើរទៅធ្វើបាបណាគេព្រះអង្គមកសិតតែនាំសេចក្តីល្អដល់ប៉ុន្តែសេចក្តីបង្រៀនរបស់ព្រះអង្គដែលនាំឲ្យគេខឹងដោយសារអីគេអត់ព្រមអនុញ្ញាតឲ្យព្រះជាអង្គម្ចាស់បាននាំសេចក្តីចូលមកសេចក្តីល្អចូលមកគេដេញព្រះអង្គចេញពីភូមិបាទនេះជាបញ្ហានៅពេលដែលយើងខឹងនរណាម្នាក់អនុញ្ញាតឲ្យកំហឹងចូលមកអន់ចិត្តចូលមកគឺយើងចាប់ផ្ដើមញែកដាច់ចេញពីគ្នាអន់ចិត្តបន្តិចម្ដងបន្តិចម្ដងប្តីប្រពន្ធជួនកាលក៏ចឹងដែរគឺលែងនិយាយរកគ្នាអីចឹងទៅអត់ល្អទេនៅចំណុចទី4បាទហេតុអីបានជាមានកំហឹងមកពីការអន់ចិត្តហេតុអីបានជាមានការអន់ចិត្តការអន់ចិត្តដោយសារតែមានការខកខកបំណងបាទខកបំណងមនុស្សអស់លោកអ្នកបងប្អូននឹងមិនទេបំណងមនុស្សគ្រប់គ្នាខុសពីគ្នារៀងខ្លួនមិនចឹងទេបាទអ្នកនេះមានបំណងចេះអ្នកនោះមានបំណងចោះនៅពេលដែលបំណងរបស់ខ្លួនអត់បានបំពេញអូខកបំណងខ្ញុំអន់ចិត្តណាដល់ពេលខកបំណងនៅក្នុងព្រះគម្ពីរលូកាជំពូកទី7ខទី23អ្នកណាមនុស្សរវិតចិត្តចេញពីជំនឿព្រោះតែខ្ញុំអ្នកនោះពិតជាមានសុភមង្គលហើយអ្នកណាដែលមិនរវិតចិត្តមិនខឹងមិនអាក់អន់សុពន្ធចិត្តមិនខកបំណងជាមួយនឹងព្រះអង្គអ្នកនោះមានព្រះពរហើយនៅពេលដែលព្រះជាអង្គម្ចាស់បានយាងមកលើផែនដីមានមនុស្សជាច្រើនដែលជាអ្នកកាន់សាសនាបានអាក់អន់សុពន្ធចិត្តគ្រប់អ្វីទាំងអស់ដែលខ្ញុំបានលើកយកមកប្រាប់អស់លោកអ្នកបងប្អូនចំណុចទាំង4ចំណុចនេះនាំមនុស្សចូលទៅកាន់សេចក្តីស្អប់ហើយសេចក្តីស្អប់កាន់តែច្រើនឡើងច្រើនឡើងធ្វើឲ្យមនុស្សធ្វើអត្តឃាតអ្នកដែលខ្លួនស្រឡាញ់អត់ត្រឹមត្រូវទេក៏ប៉ុន្តែថ្ងៃនេះខ្ញុំមានដំណឹងល្អសម្រាប់អស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺអស់លោកអ្នកបងប្អូនអាចជ្រើសរើសដើរចេញពីកំហឹងហើយបង្ក្រាបលើកំហឹងនោះហើយអនុញ្ញាតឲ្យតម្រង់ខ្លួនទៅរកសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់វិញនៅក្នុងចំណុចទី5នៅមេរៀនរបស់យើងនៅថ្ងៃនេះគឺខ្ញុំចង់លើកទឹកចិត្តលោកអ្នកបងប្អូនមើលទៅកាន់សេចក្តីស្រឡាញ់ការស្រឡាញ់ឬក៏សេចក្តីស្រឡាញ់យូហានជំពូក3ខទី16ព្រះអង្គម្ចាស់បានស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រានោះមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិនិច្ឆ័យឡើយព្រះអង្គមានព្រះហឫទ័យស្រឡាញ់ព្រះអង្គបានយាងចុះមកលើផែនដីនេះព្រះអង្គបានឲ្យព្រះបុត្រាតែមួយព្រះអង្គបានមកលើផែនដីនេះដើម្បីនាំផ្លូវផែនដីនេះដើម្បីធ្វើចង់និយាយថាយ៉ាញ់បូជាលួសបាបដើម្បីធ្វើការទិញអំពើបាបរបស់ផែនដីនេះដាក់លើព្រះអង្គដើម្បីរំដោះមនុស្សដែលបាបនៅលើផែនដីនេះឲ្យមនុស្សទៅជាមនុស្សអត់មានបាបទៅជាមនុស្សដែលមានសេរីភាពនៅក្នុងព្រះគម្ពីរមួយយ៉ូហាននៅក្នុងសេចក្តីស្រឡាញ់ដែរជំពូកទី4ខទី7កូនចៅជាទីស្រឡាញ់អើយយើងត្រូវស្រឡាញ់គ្នាទៅវិញទៅមកព្រោះសេចក្តីស្រឡាញ់កើតមកពីព្រះជាអង្គម្ចាស់កូនចៅអ្នកដែលដើរតាមព្រះជាអង្គម្ចាស់ទាំងអស់គ្នាត្រូវស្រឡាញ់គ្នាទៅវិញទៅមក
ព្រោះសេចក្តីស្រឡាញ់កើតមកពីព្រះម្ចាស់អ្នកណាមានចិត្តស្រឡាញ់អ្នកនោះកើតមកពីព្រះម្ចាស់ហើយក៏ស្គាល់ព្រះអង្គដែរអ្នកដែលមានចិត្តស្រឡាញ់អ្នកនោះកើតមកពីព្រះអង្គហេតុអីបានជាគាត់ស្រឡាញ់បានដោយសារតែគាត់មានទំនាក់ទំនងជាមួយនឹងព្រះអង្គគាត់មានទំនាក់ទំនងជាមួយនឹងព្រះវរបិតាដែលជាព្រះដែលរំដោះបាបរបស់គាត់ហើយព្រះដែលរំដោះបាបរបស់គាត់ក្លាយទៅជាឪពុកខាងវិញ្ញាណជាព្រះវរបិតាដែលមានព្រះហឫទ័យស្រឡាញ់នំតបទៅយើងចូលទៅទទួលនៅព្រះហឫទ័យស្រឡាញ់ដែលមកពីព្រះវរបិតាគឺយើងចាប់ផ្ដើមមានឥទ្ធិពលពីព្រះវរបិតាពីមុនមកយើងធ្លាប់ស្អប់គេយើងធ្លាប់ចងគំនុំគុំគួនមានចិត្តជូរចត់អីចាប់ផ្ដើមអកាន់តែអនុញ្ញាតឲ្យព្រះបិតាមានឥទ្ធិពលចូលមកក្នុងខ្លួនយើងយើងកាន់តែមានឥទ្ធិពលទៅតាមព្រះបិតានាំឲ្យយើងមានចិត្តស្រឡាញ់នៅចំណុចកដែលខ្ញុំមាននៅក្នុងចំណុចទី5គឺមានពី3ចំណុចទៀតសេចក្តីស្រឡាញ់គឺជាជំរើសមួយដែលអស់លោកអ្នកបងប្អូននៅខ្ញុំត្រូវតែផ្ដល់ឥទ្ធិភាពឲ្យវាថាខ្ញុំពិបាកស្រឡាញ់ពិបាកស្រឡាញ់ពិបាកស្រឡាញ់ត្រឹមត្រូវណាស់ក៏ប៉ុន្តែអស់លោកអ្នកបងប្អូនខ្ញុំត្រូវតែផ្ដល់ឥទ្ធិភាពទៅដល់សេចក្ដីស្រឡាញ់ទៅកាន់សេចក្ដីស្រឡាញ់ថាត្រូវតែស្រឡាញ់ផ្ដល់ឥទ្ធិភាពត្រូវតែផ្ដល់ឥទ្ធិភាពដល់វាម៉ាថាយជំពូក5ខទី43ដល់45អ្នករាល់គ្នាធ្លាប់បានឬសេចក្តីថ្លែងទុកមកថាចូលស្រឡាញ់បងប្អូនឲ្យទៀតឲ្យទៀតហើយស្អប់ខ្មាំងសត្រូវរបស់អ្នករីឯខ្ញុំវិញគេធ្លាប់ឮគេនិយាយទេណាអ្នកណាស្រឡាញ់អ្នកឯងអ្នកឯងត្រូវស្រឡាញ់អ្នកនឹងវិញអ្នកណាស្អប់អ្នកឯងត្រូវស្អប់គេប៉ុន្តែព្រះអង្គវិញព្រះអង្គមានព្រះបន្ទូលថាម៉េចឲ្យទៀតឲ្យទៀតហើយស្អប់ខ្មាំងសត្រូវរបស់អ្នករីឯខ្ញុំវិញខ្ញុំសូមបញ្ជាក់ប្រាប់អ្នករាល់គ្នាថាចូលស្រឡាញ់ខ្មាំងសត្រូវរបស់អ្នករាល់គ្នាស្រឡាញ់ខ្មាំងសត្រូវព្រមទាំងទូលអង្វរព្រះម្ចាស់សូមព្រះអង្គប្រទានពរឲ្យអស់អ្នកដែលបៀតបៀនអ្នករាល់គ្នាផងអ្នកណាដែលមិនត្រូវជាមួយយើងអ្នកណាដែលចងគំនុំជាមួយយើងអ្នកណាដែលអន់ចិត្តជាមួយយើងអ្នកណាដែលខឹងជាមួយយើងពេលខ្លះយើងចាត់ទុកអ្នកនោះថាជាសត្រូវរបស់យើងប៉ុន្តែព្រះអង្គថាសូមកុំចាត់ទុកគេថាជាសត្រូវត្រូវជ្រើសរើសស្រឡាញ់អ្នកនោះធ្វើដូច្នេះរាល់អ្នករាល់គ្នាបងនឹងបានទៅជាបុត្រនិងទៅជាកូនរបស់ព្រះបិតាដែលគង់នៅស្ថានបរមសុខត្បិតព្រះអង្គប្រទានឲ្យព្រះអាទិត្យរបស់ព្រះអង្គរះបំភ្លឺទាំងមនុស្សអាក្រក់ទាំងមនុស្សល្អហើយព្រះអង្គប្រទានទឹកភ្លៀងឲ្យទាំងមនុស្សសុចរិតទាំងមនុស្សទុច្ចរិតផងដែរចង់និយាយថាម៉េចអស់លោកអ្នកបងត្រូវស្រឡាញ់មនុស្សដទៃទៀតអ្នកដែលស្រឡាញ់មនុស្សដទៃទៀតអ្នកដែលស្រឡាញ់ខ្មាំងសត្រូវអ្នកនោះជ្រើសរើសស្រឡាញ់អ្នកនោះជាបុត្រជាតំណាងរបស់ព្រះជាអម្ចាស់ក្នុងព្រះនៅក្នុងភាសាខ្មែរណាឪគេមិនកូនគេអញ្ចឹងអេមែនអញ្ចឹងមែនអត់ព្រោះឪរបស់យើងជាព្រះជាម្ចាស់មានព្រះទ័យស្រឡាញ់យើងជាកូនរបស់ព្រះអង្គក៏មានចិត្តស្រឡាញ់ដល់អ្នកដទៃទៀតដែរមិនអញ្ចឹងទេបាទចំណុចមួយទៀតដែលនៅក្នុងសេចក្តីស្រឡាញ់នេះដែរសេចក្តីស្រឡាញ់ជាសកម្មភាពសេចក្តីស្រឡាញ់ជាកិរិយាសព្ទជាសកម្មភាពដែលយើងធ្វើមិនមែននិយាយថាខ្ញុំស្រឡាញ់អ្នកស្រឡាញ់អ្នកក៏ប៉ុន្តែជាសកម្មភាព1យូហានចំពុកទី3ខទី16ដល់18យើងស្គាល់សេចក្តីស្រឡាញ់ស្រាប់ហើយគឺព្រះយេស៊ូវបានបូជាប្រជញ្ញរបស់ព្រះអង្គសម្រាប់យើង
ហេតុនេះយើងត្រូវបូជាជីវិតសម្រាប់បងប្អូនដែរប្រសិនបើនរណាម្នាក់មានសម្បត្តិលោកីយ៍ហើយឃើញបងប្អូនរបស់ខ្លួនខ្វះខាតចង់និយាយថាយើងលះបង់សម្រាប់អ្នកដទៃបើសិនយើងមានសម្បត្តិនៅក្នុងលោកីយ៍យើងខ្វះខាតតែបែរជាមិនអាណិតអាសូរគេទេនោះធ្វើដូចម្តេចនឹងឲ្យសេចក្តីស្រឡាញ់របស់ព្រះម្ចាស់ស្ថិតនៅក្នុងខ្លួនអ្នកនោះកើតអ្នកដែលគេអត់ទាន់មានបទពិសោធន៍មិនទាន់ស្គាល់ព្រះជាម្ចាស់អត់ទាន់ជឿលើព្រះអង្គគឺគេទៅជឿព្រះអង្គមិនកើតគឺគេមិនដែលឃើញព្រះអង្គផងក៏ប៉ុន្តែគេអាចជឿដល់ព្រះជាម្ចាស់បានតាមរយៈគេឃើញថាសកម្មភាពដែលអស់លោកអ្នកបងប្អូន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 ធ្វើជាសកម្មភាពនៃសេចក្តីស្រឡាញ់ហើយគេចាប់ដឹងថាអ្នកជឿព្រះយេស៊ូវគ្រីស្ទមានចិត្តល្អតាគេមិនជាអ្នកមានជាងខ្ញុំប្រមាណណាគេមិនជាទូទៅប្រមាណណាក៏ប៉ុន្តែគេចេះចែករំលែកចេះចែករំលែករបស់របរបន្តិចបន្តួចឲ្យគេមានបាទពេលនោះអ្នកដែលអត់ទាន់ស្គាល់ព្រះជាម្ចាស់នៅឡើយគេមានពិសោធន៍ថាវ៉ាវព្រះនៃនគរឋានសួគ៌ដែលជាព្រះរបស់គេល្អកូនចៅហើយយើងមិនត្រូវស្រឡាញ់ត្រឹមតែបបោមាត់ឬពាក្យសម្ដីប៉ុណ្ណោះទេគឺត្រូវស្រឡាញ់តាមអំពើដែលយើងប្រព្រឹត្តនិងតាមសេចក្តីពិតវិញសូមផ្ដល់សេចក្តីស្រឡាញ់ចេញទៅជាមួយនឹងសកម្មភាពលោកអ្នកបងប្អូនឲ្យខ្ញុំការលះបង់លំបាកដែរលោកអ្នកបងប្អូនក៏ត្រូវការខ្ញុំក៏ត្រូវការយើងមានតម្រូវការរៀងរៀងខ្លួនក៏ប៉ុន្តែនៅពេលដែលយើងចេះចែករំលែកទោះបីជាត្រូវការយើងមានតម្រូវការដូចមកតែលុយបន្តិចបន្តួចនឹងមានអង្គបន្តិចបន្តួចដែលយើងមានយើងដឹងថាកាលណាឲ្យគាត់ទៅយើងនឹងស្ទើរលុយកាលណាយើងចែកអង្គនឹងឲ្យអ្នកដទៃទៀតនៅអ្នកទៀតខាងរបស់យើងយើងនឹងស្ទើរអង្គក៏ប៉ុន្តែព្រះអង្គនឹងបំពេញមកទៀតអស់លោកអ្នកបងប្អូនកាលណាយើងចេះចែករំលែកកាលណាយើងចេះលះបង់ពេលនោះគឺព្រះអង្គនឹងចាក់បំពេញដល់លោកអ្នកបងប្អូនថែមទៀតនេះគឺជាពេលវេលានៃជំនឿដែរអញ្ចឹងលោកអ្នកបងប្អូនគឺនៅយើងមានសេចក្តីស្រឡាញ់គឺយើងគិតអំពីអ្នកដទៃជាជាងគិតតែលើខ្លួនយើងនៅពេលយើងមានចិត្តស្រឡាញ់ចំពោះអ្នកដទៃគឺយើងឲ្យតម្លៃដល់គេកាលណាយើងធ្វើអញ្ចឹងបានពេលនោះយើងខ្លាយយើងត្រូវបានគេហៅថាជាបុត្ររបស់ព្រះជាម្ចាស់ជាសិស្សរបស់ព្រះគ្រីស្ទនៅចំណុចមួយទៀតនៅក្នុងសេចក្តីស្រឡាញ់នេះដែរគឺសេចក្តីស្រឡាញ់ផ្ដល់កិត្តិយសនិងការគោរពនៅ1កូរិនថូសជំពូកទី13ខ4ដល់7អ្នកដែលមានចិត្តស្រឡាញ់អ្នកដែលមានចិត្តស្រឡាញ់តែងតែអត់ធ្មត់អ្នកដែលស្រឡាញ់គេគាត់អត់ធ្មត់ទោះបីពាក្យសម្ដីរបស់គេធ្វើចំពោះគាត់អត់ល្អទោះបីសកម្មភាពរបស់គេធ្វើចំពោះគាត់អត់ល្អគាត់អត់ធ្មត់ថាគាត់ជឿរឹសរើសថាមិនខឹងទេគាត់ជឿរឹសរើសមិនទទួលសងសឹកទៅកាន់ទង្វើនឹងទេតែងតែអត់ធ្មត់ជួយធុរៈគេហើយមិនចេះឈ្នានេះគេទេអ្នកមានចិត្តស្រឡាញ់មិនវាយរកខ្ពស់មិនអួតបំផោងឡើយមិនវាយរកខ្ពស់ធ្វើឯងជាអ្នកអស្ចារ្យណាស់អីចឹងណាមិនអួតបំផោងអីទេអ្នកមានចិត្តស្រឡាញ់មិនប្រព្រឹត្តអំពើថោកទាបមិនស្វែងរកប្រយោជន៍ផ្ទាល់ខ្លួនមិនមួម៉ៅមិនចងគំនុំមិនអបអរនឹងអំពើទុច្ចរិតទេតែរីករាយនឹងសេចក្តីពិតវិញអ្នកមិនចិត្តស្រឡាញ់អត់អន់ឲ្យទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយទ្រាំទ្រទាំងអស់បើយើងស្រឡាញ់អ្នកណាម្នាក់លោកអ្នកបងប្អូនយើងអត់និយាយដើមពីអ្នកនោះទេឃើញទេអត់និយាយដើមពីគាត់តរទៅសោះយើងអត់យករឿងអាក្រក់របស់អ្នកនឹងយកទៅដើរប្រាប់ហែកគេប្រាប់គេអត់ទេហើយយើងក៏យើងស្រឡាញ់អ្នកណាម្នាក់យើងក៏មិនបន្ទាបបន្ថោកគាត់ដែរអ្នកដែលនៅពេលយើងស្រឡាញ់អ្នកណាម្នាក់យើងមិន
បាទឲ្យតម្លៃគាត់ថោកបាទថោកទាបដែរក៏យើងក៏មិនប្រព្រឹត្តអំពើថោកទាបដល់អ្នកនឹងដែរក៏យើងមិនចង់និយាយថាយើងមិនធ្វើអ្វីមួយដើម្បីធ្វើឲ្យអ្នកនឹងឈឺចាប់ដែរតែផ្ទុយទៅវិញគឺយើងមានចិត្តសប្បុរសចំពោះអ្នកនឹងយើងផ្ដល់តម្លៃដល់អ្នកដែលយើងស្រឡាញ់យើងស្អីគេយើងមានចិត្តសុភាពចំពោះអ្នកដែលយើងស្រឡាញ់គឺយើងជួយយកអាសាគឺយើងតែងតែមើលថែគាត់ផ្ដល់តម្លៃលើគាត់ថាអ្នកហ្នឹងមិនទៅថ្ងៃហ្នឹងមើលទៅគាត់មុខអត់សូវសុបាយហើយខ្ញុំដាក់គាត់បន្តិចទៅមើលទៅថ្ងៃហ្នឹងគាត់មកធ្វើការដូចអត់សូវសុបាយឬក៏មុខដូចក្រៀមក្រំដល់សោចដាក់គាត់បន្តិចទៅមានអីដែលខ្ញុំអាចអធិដ្ឋានឲ្យបានអត់បាទគឺយើងផ្ដោតអារម្មណ៍ទៅលើគាត់ក្រាចតិចគេលោកផងបានប្រើលោកអ្នកបងប្អូនទាំងអស់គ្នាអាចអធិដ្ឋានឲ្យគាត់បន្តិចទៅហើយធ្វើឲ្យគាត់បានធូរស្បើយបាទលោកអ្នកបងប្អូនសេចក្តីស្រឡាញ់និងបន្សាបចិត្តពុលរបស់ចិត្តពឹសរបស់ចិត្តសំអប់បន្សាបចិត្តពឹសសំអប់ចូលមកវាមានពឹសពុលច្រើនក៏ប៉ុន្តែនៅពេលសេចក្តីស្រឡាញ់ចូលទៅបន្សាបចិត្តពឹសអស់ការអត់ទោសបាទវានឹងទៅជាបាទបន្សាបបាទបន្សាបពួកអរិយនៃកំហឹងបាទបន្សាបពួកអរិយនៃកំហឹងនៅចំណុចទី6ជាចំណុចចុងក្រោយនៅក្នុងសេចក្តីស្រឡាញ់នេះគឺត្រូវតែមានការអត់ទោសអត់ទោសឬការអត់ទោសអត់ទោសជាកិរិយាសព្ទសកម្មភាពនៃការអត់ទោសហើយជាការអត់ទោសដែលយើងត្រូវអត់ទោសអត់ទោសបានន័យថាម៉េចយើងឲ្យព្រះគុណរបស់ព្រះជាម្ចាស់របស់ព្រះអង្គបានដឹកនាំយើងគ្រប់គ្នាមានកំហឹងគ្រប់គ្នាមានការអន់ស្រពន់ចិត្តមានយើងជាមនុស្សចឹងឯងក៏ប៉ុន្តែសូមគុំអនុញ្ញាតឲ្យវាចូលមកគ្រប់គ្រងត្រួតត្រាលើយើងប៉ុន្តែយើងមានឥទ្ធិពលលើវាសូមព្រះអង្គថាព្រះអង្គសូមឲ្យព្រះអង្គតែងតែឲ្យប្រគុណមកដល់ទូបង្គំតើរឿងអីទូបង្គំមិនអាចមានព្រះគុណរបស់ព្រះអង្គដល់អ្នកដទៃទៀតសូមជួយឲ្យចិត្តរបស់ទូបង្គំងាយនឹងអត់ទោសឲ្យនរណាម្នាក់ម៉ាថាយជំពូក10ខទី8ចូលមើលអ្នកជំងឺឲ្យបានជាប្រោះមនុស្សស្លាប់ឲ្យរស់ឡើងវិញធ្វើឲ្យមនុស្សខ្លងបានជាស្អាតបរិសុទ្ធដេញអរិយចេញពីមនុស្សអ្នករាល់គ្នាទទួលអំណាចដោយឥតបង់ថ្លៃត្រូវជួយគេវិញដោយឥតបង់ថ្លៃយើងទទួលព្រះគុណដល់មកពីព្រះអង្គដោយមិនអស់អីទេគ្រាន់តែជឿព្រះអង្គប៉ុណ្ណោះព្រះអង្គធ្វើរួចហើយតែឥតបង់ថ្លៃលោកអ្នកបងប្អូនចែករំលែកព្រះគុណនេះដល់អ្នកដទៃទៀតម៉ាថាយជំពូកទី18ខ21ដល់22ពេលនោះលោកពេត្រុសចូលមកជិតព្រះយេស៊ូវហើយទូលថាបបិទ្ធព្រះអង្គម្ចាស់បើបងប្អូនចេះតែប្រព្រឹត្តអំពើបាបមកលើទូបង្គំអញ្ចឹងថាព្រះអង្គអើយមួយថ្ងៃមួយថ្ងៃនឹងទូបង្គំឃើញតែមនុស្សឆ្លោះមួយទូបង្គំខឹងជាមួយទូបង្គំប្រកាន់ជាមួយទូបង្គំលោកណាបងប្អូនវាមានអញ្ចឹងមែនមួយទូបង្គំតើទូបង្គំត្រូវអត់ទោសឲ្យគេប្រមាណដងធុញណាព្រះអង្គធុញណាវាធុញមែនតើនៅក្នុងពិភពលោកដែលមានមនុស្សចម្រុះគ្នាមានអ្នកខ្លះមានចិត្តល្អអ្នកខ្លះមិនសូវចិត្តល្អទេអ្នកដែលមិនសូវចិត្តល្អគេប្រព្រឹត្តតាមការមិនចិត្តល្អហើយលោកអ្នកបងទទួលអតិពលពីគាត់តែយើងត្រូវធ្វើម៉េចថាអញ្ចឹងតើទូបង្គំត្រូវអត់ទោសគេប្រមាណដងអញ្ចឹងព្រះអង្គទូបង្គំត្រូវអត់ទោសឲ្យគេ7ដងហើយ
គាត់គិតតែ7ដងច្រើនណា7ដងឥឡូវចឹងត្រូវដល់7ដងហើយគាត់ភ្ញាក់ផ្អើលមែនតើស្រាប់ព្រះយេស៊ូវមានព្រះបន្ទូលថាថាម៉េចព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាខ្ញុំសូមប្រាប់អ្នករាល់គ្នាត្រូវអត់ទោសឲ្យគេមិនត្រឹមតែ7ដងប៉ុណ្ណោះទេគឺត្រូវអត់ទោសឲ្យគេ70ដង7ដង77ដងប្រមាណ49ថែមលេខ0មួយទៀតបានគឺបាន490មួយថ្ងៃទៅអត់ទោះឲ្យគេ400បាន90ដងអីច្រើនដែរតាបានលោកអ្នកបងប្អូនខ្ញុំចង់បង្ហាញលោកអ្នកបងប្អូននៅរូបភាពមួយរូបភាពនេះជារូបភាពនៃការសិក្សារបស់មនុស្សម្នាក់បាទតើមើលរូបភាពមួយទៀតបាទមនុស្សម្នាក់គឺត្រូវបានគេចាត់តាំងឲ្យគាត់ទៅធ្វើជាមេគុកនៅរដ្ឋ New York នៅពេលគាត់បានទៅដល់ធ្វើមេគុកស្រាប់តែគាត់ឃើញឈ្មោះមនុស្សជាឈ្មោះមនុស្សស្រៀងគ្នាមានតកោដូចគ្នាដល់ចឹងគេចាប់ដើមមើលតាអ្នកនឹងតកោដូចគ្នាតិចបងប្អូនគ្នាទៅស្រាប់តែគាត់សិក្សាអំពីមនុស្សទាំងអស់គ្នានឹងស្រាប់តែសិក្សាពីមនុស្សទាំងអស់គ្នានឹងឃើញតែមនុស្សទាំងអស់គ្នាដែលមានតកោដូចគ្នានឹងគាត់ជាកូនចៅរបស់មនុស្សម្នាក់នេះមនុស្សម្នាក់នេះគាត់ឈ្មោះថាស្អីគេនៅក្នុងនេះអត់បានដាក់ឈ្មោះចូលមកណាឈ្មោះលោកយុគបាទលោកយុគជាតកោរបស់គាត់ខ្ញុំនិយាយលោកយុគចឹងចោះលោកយុគគាត់អត់ជឿព្រះជាម្ចាស់ទេហើយបានរៀបការជាមួយស្ត្រីដែលអត់ជឿព្រះដូចគាត់ដែរនាងខ្វះបាទខ្វះគោលការណ៍និងចរិតលក្ខណៈបាទចរិតលក្ខណៈជាមនុស្សល្អដែរចឹងគឺបាទចរិតលក្ខណៈឲ្យពាក់ព័ន្ធទៅនឹងការតាក់ទងជាមួយនឹងអាប់ធ្មប់ទៀតប្រពន្ធរបស់គាត់គាត់អត់ជឿព្រះអង្គទេរៀបការជាមួយមនុស្សដែលអត់ជឿដូចគ្នាគាត់ថាត្រូវគ្នាហើយអញ្ចឹងលោកម៉ាកជុកនឹងគឺគាត់មានកូនចៅចំនួនក្រោយ1200នាក់យើងមើលកូនគាត់1200នាក់តើអ្នកណាធ្វើអីខ្លះក្នុង1200នាក់មាន310នាក់បាទជាជនដែលបាទត្រូវពនេចរទៅគ្រប់ទីកន្លែងទាំងអស់មកដឹងជាមានការងារល្អឬក៏យ៉ាងណាអត់មានទេគាត់អត់មានទេបាទ440នាក់គាត់បំផ្លាញជីវិតរបស់ពួកគេតាមរយៈអំពើអាក្រក់ចង់និយាយថាគាត់ជាមនុស្សកាចហ្មងបាទ110នាក់បាទគាត់130នាក់គាត់ជាប់គុកមាន7នាក់ជាប់ទោសដោយសារតែគាត់ជាឃាតករគាត់សម្លាប់គេហើយមានច្រើនជាង600នាក់គាត់ញៀនគ្រឿងញៀនកូនចៅរបស់លោកយុគហ្នឹងហើយមាន60នាក់គាត់ជាចៅមាន190នាក់ជាស្រីបេសាចាហើយនៅមាន20នាក់ជាអ្នកដែលធ្វើពាណិជ្ជកម្មក៏ប៉ុន្តែពាណិជ្ជកម្មធ្វើនៅក្នុងគុកទៀតគាត់រស់ស៊ីនឹងត្រូវស៊ីណាព្រោះគាត់ជាប់គុករស់ស៊ីនៅក្នុងគុកអានឹងល្អប៉ុន្តែរស់ស៊ីនៅក្នុងគុកមានបាទលោកឃើញហើយ10នាក់គាត់ជួយនៅក្នុងគុកហើយតាមរយៈអំពើបាបរបស់លោកយុគនេះគឺរដ្ឋាភិបាលនៅទីក្រុងញូវយ៉កត្រូវចំណាយលុយអស់មកលាន 250,000 នៅសម័យនោះគឺកាលដែលគាត់រស់ក្នុងឆ្នាំ1800ជាងបើគិតខ្ញុំគិតពីលុយត្រួសសពថ្ងៃនេះគឺថាដោយសារអំពើបាបរបស់លោកនឹងគឺត្រូវចំណាយលុយផែក្នុងរាប់លានប
ាទរាប់លានគឺខ្ទង់ចិត្ត20លានចិត្ត20លានដុល្លារស្រាប់តែលើក្រុមគ្រួសារគាត់ដែលមានបញ្ហារីឯក្រុមគ្រួសារមួយទៀតក្រុមគ្រួសារមួយទៀតជាក្រុមគ្រួសារគឺឈ្មោះថា Jonathan Edward Jonathan Edward គាត់រៀបការជាមួយស្ត្រីដែលគ្រប់កោខ្លាចព្រះអង្គគឺពាក្យពាក្យរបស់គាត់បាទគាត់ចាត់ទុកថាពាក្យពាក្យរបស់គាត់ជាពាក្យពាក្យរបស់ព្រះជាម្ចាស់ហើយកូនចៅរបស់គាត់គឺគាត់នាំឲ្យគ្រប់កោខ្លាចព្រះជាម្ចាស់ទាំងអស់គ្នាយើងមើលអំពីកូនចៅរបស់គាត់300នាក់ជាគ្រូគង្វាល100នាក់ជាសាស្ត្រាចារ្យមាន100នាក់ជាមេធាវីមាន30នាក់ជាចៅក្រមបាទបាទលើព្រឹទ្ធបរិះនៅសាលាច្បាប់មួយ60នាក់គាត់ជាគ្រូពេទ្យហើយ14នាក់ជានាយកសកលវិទ្យាល័យហើយ3នាក់ជាជាអ្នកអភិបាលខេត្តបាទនៃគណៈអភិបាលខេត្តឬក៏អភិបាលរដ្ឋហើយម្នាក់គឺជាបាទម្នាក់ជាអ្នកពិនិត្យរតនគារអាមេរិកហើយម្នាក់ទៀតជាអនុប្រធានាធិបតីអនុប្រធានាធិបតីអាមេរិកអត់មាននរណាម្នាក់ជាប់គុកលេងប៉ុន្តែកូនអ្នកដែលឲ្យជាប់គុកគឺក្រុមគ្រួសារគាត់ទាំងអស់សពអ្នកជាប់គុកអស់លោកអ្នកបងប្អូនទាំងអស់គ្នាលោកអ្នកបងប្អូនទាំងអស់គ្នាដូចជាអ្នកចំនួនដល់ពេលគេរកស៊ីគេចង់រកចង់បានប្រាក់ចំណេញចង់ឲ្យជីវិតរបស់គេបានក្រាន់បាឡារីឯលោកអ្នកបងប្អូនឯខ្ញុំដែលជាអ្នកដើរតាមព្រះអង្គអ្វីដែលយើងធ្វើចេញពីជីវិតរបស់យើងយើងចង់ឃើញផលផ្លែល្អហើយឲ្យគេខ្លាយទៅជាមនុស្សមួយដែលមានបទពិសោធន៍ភ្លក់នៅរសជាតិដែលព្រះជាអម្ចាស់បានប្រទានពរដល់ពួកគេឥឡូវនេះលោកអ្នកបងប្អូនហើយអ្នកខ្ញុំមានអភ័យឯកសិទ្ធិដែលមកពីព្រះអង្គយើងជឿទៅលើព្រះអង្គយើងមានទំនាក់ទំនងជាមួយព្រះអង្គទាំងអស់គ្នាផ្លាច់ជាក្រុមគូសាអស់លោកអ្នកបងប្អូនមួយចំនួនអត់ទាន់បានស្គាល់ព្រះអង្គក៏ប៉ុន្តែលោកអ្នកបងប្អូនបានស្គាល់ព្រះអង្គមានទំនាក់ទំនងជាមួយព្រះអង្គមានឯកសិទ្ធិអញ្ចឹងលោកអ្នកបងប្អូនក៏មានបទពិសោធន៍នៃការល្អដែលព្រះអង្គបានប្រទានពរដល់លោកអ្នកបងប្អូនដែរអញ្ចឹងលោកអ្នកបងប្អូនការល្អនេះវានឹងមានឥទ្ធិពលចង់និយាយថាចេញពីលោកអ្នកបងប្អូនវានឹងមានឥទ្ធិពលដល់កូនរបស់លោកអ្នកបងប្អូនដល់ចៅរបស់លោកអ្នកបងប្អូនដល់ចៅទួតរបស់លោកអ្នកបងប្អូនដល់កូនចៅជំនាន់ក្រោយរបស់លោកអ្នកបងប្អូនអញ្ចឹងលោកអ្នកបងប្អូនគេនឹងមានអតិពលល្អឬក៏មិនល្អផលផ្លែល្អឬក៏ផលផ្លែមិនល្អចេញពីលោកអ្នកបងប្អូនហើយនឹងខ្ញុំអញ្ចឹងនៅថ្ងៃនេះសូមលោកអ្នកបងប្អូនចំណាយពេលបន្តិចឆែកមើលដួងចិត្តរបស់យើងមើលដួងចិត្តយើងតិចបាទតិចមានដួងចិត្តណាមួយដែលនៅសើមមកតិចមានដួងចិត្តណាមួយដែលមិនទាន់កែប្រែតិចមានដួងចិត្តណាមួយនៅមានចិត្តមិនអត់អន់ទោសតិចមានដួងចិត្តណាមួយនៅមានចិត្តសំអប់នៅមានចិត្តច្នៃឈ្នានេះនៅណាម្នាក់អត់ទាន់ចេញផុតបើសិនជាអានឹងនៅមានហើយបើសិនជាយើងមិនយកវាចេញទេវានឹងធ្វើឲ្យយើងខ្លាចទៅជាមនុស្សដែលកពុលមុខថ្ងៃណាមួយហើយយើងវានឹងមានអតិពលលើជីវិតរបស់យើងហើយវានឹងធ្វើឲ្យយើងខ្លាចទៅជាមនុស្សដែលមិនមានគេឈ្មោះល្អហើយទីបញ្ចប់យើងទៅបម្រើកិច្ចការដែលមិនមែនជាកិច្ចការល្អហើយយើងបង្កើតប្រវត្តិសាស្ត្រដែលអត់ល្អតែផ្ទុយទៅវិញ
លោកអ្នកបងប្អូនឆែកមើលបើសិនឆែកឃើញការមិនល្អហើយតោះចូលទៅកាន់ព្រះអង្គទាំងអស់គ្នាចូលទៅកាន់ព្រះអង្គទាំងអស់គ្នាសូមឲ្យព្រះអង្គបានដកយកថ្មទាំងឡាយណាដែលធ្វើឲ្យជីវិតរបស់យើងរញ៉ាំរញ៉ើរញ៉េរញ៉ៃដែលធ្វើឲ្យយើងទៅជាសើមងដកវាចេញហើយឲ្យអស់លោកអ្នកបងប្អូនទៅជាមនុស្សដែលគប់ពហរតីរបស់ព្រះអង្គហើយពេលនោះអស់លោកអ្នកបងប្អូនអ្នកខ្ញុំនឹងបន្តបង្កើតពូជដែលបានបង្កើតផលផ្លែល្អ Hallelujah Hallelujah នៅក្រុមជំនុំជីវិតថ្មីរបស់យើងយើងតែងតែបង្រៀនមនុស្សឲ្យគោរពកោតខ្លាចដល់ព្រះជាអម្ចាស់យើងតែងតែឲ្យមនុស្សចូលទៅរកព្រះអង្គយើងតែងតែបង្រៀនមនុស្សឲ្យចេះអត់អន់ទោសប្រណីសណ្ដោសដល់អ្នកផងទាំងពួងឲ្យមនុស្សធ្វើជាអំបិលឲ្យមនុស្សធ្វើជាពន្លឺលោកអ្នកបងប្អូនបានរៀនរួចមកហើយកុំសម្លាប់មនុស្សហេតុអីគ្មានណាម្នាក់ចង់សម្លាប់មនុស្សទេក៏ប៉ុន្តែនៅពេលដែលមនុស្សបានអនុញ្ញាតឲ្យការអាក្រក់ចូលមកដល់ការអាក្រក់នោះនាំឲ្យមនុស្សទៅធ្វើអត្តពលអាក្រក់រហូតទៅដល់ឈានទៅលើកដៃសម្លាប់ណាម្នាក់ក៏ប៉ុន្តែតោះរៀបចំខ្លួនបង្វឹកបង្ហាត់មនុស្សពីចំនួននេះតទៅមុខទៀតគឺធ្វើឲ្យមនុស្សដែលចេញពីទីក្រុងភ្នំពេញធ្វើឲ្យមនុស្សចេញជីពីប្រទេសកម្ពុជាជាមនុស្សមួយដែលមានកេរ្តិ៍ឈ្មោះល្អជាអ្នកដែលបង្កើតប្រវត្តិសាស្ត្រល្អជាទឹកដីល្អក្មេងៗជំនាន់ក្រោយពិភពលោកគេនឹងមើលឃើញថាកម្ពុជាសម្បូរមនុស្សដែលពេញទៅដោយសិលធម៌ល្អបាត់គ្រប់គ្នាមានប្រេងតាំងដែលមកពីឋានសួគ៌ Hallelujah តអធិដ្ឋានជាមួយខ្ញុំព្រះបបិតាទូបង្គំសូមអរគុណព្រះអង្គសម្រាប់កូនប្រុសកូនស្រីទូបង្គំអរគុណព្រះអង្គសម្រាប់អាណាព្យាបាលទាំងអស់ទូបង្គំអរគុណព្រះអង្គសម្រាប់បងកូនប្រុសកូនស្រីរបស់ព្រះអង្គទាំងអស់ដែលមានទំនាក់ទំនងជាមួយព្រះអង្គព្រះបិតាអើយសូមព្រះអង្គដែលជាព្រះដ៏មានព្រះជន្មគង់នៅប្រទានពរដល់កូនរបស់ព្រះអង្គទាំងអស់គ្នាឲ្យគេមានប្រេងតាំងដែលមកពីព្រះអង្គឲ្យគេមានប្រាជ្ញាឲ្យគេមានកម្លាំងដែលមកពីព្រះអង្គដើម្បីយកជ័យជំនះទៅលើពួកបរិវាររបស់មារដើម្បីបញ្ឆោតមនុស្សល្អឲ្យខ្លាយទៅជាមនុស្សអាក្រក់ព្រះអង្គឲ្យសូមស្តារជីវិតលោកអ្នកបងប្អូនរបស់ទូបង្គំប្រសិនបើគាត់បានឆ្លោះធ្លួយនៅកិច្ចការណាមួយដែលអនុញ្ញាតឲ្យមានសាតាំងប្រាវាសូមស្ដារគាត់ឡើងវិញហើយនាំគាត់ចូលទៅកាន់សេចក្តីល្អនិងការល្អរបស់ព្រះសូមឲ្យចំនួននេះនិងចំនួនបន្តទៅទៀតជាចំនួនដែលពេញទៅដោយសេរីល្អជាចំនួនដែលច្រូតផលល្អមិនមែនជាចំនួនដែលច្រូតសង្ហើយឡើយទូបង្គំសូមអរគុណព្រះទូបង្គំសូមថ្វាយគាត់ទាំងអស់គ្នាដោយដល់ព្រះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនបាទសូមទះដៃសរសើរដំណាងព្រះអង្គអេមែនបើសិនដល់លោកអ្នកបងប្អូនណាត្រូវការការអធិដ្ឋានផ្សេងៗមានបញ្ហាមានជំងឺអីផ្សេងៗគឺតាក់ទងជាមួយនឹងក្រុមកោសិការបស់លោកអ្នកបងប្អូនបាទបើមានការបន្ទាន់អីដោយរបៀបណាមួយគឺយើងក្រុមកោសិការក្រុមតាមតំបន់ផ្សេងៗគឺលោកអ្នកបងប្អូនតាក់ទងលេខទូរស័ព្ទរបស់គាត់គាត់នឹងចង់ជួយលោកអ្នកបងប្អូននៅក្នុងស្ថានភាពទាំងអស់សូមប្រោនប្រទានពរបាទជម្រាបលា